ណីកុំភ័យកុំភ័យចិនដាអាណិតមកដល់រូបខ្ញុំចេញមកមានស្មួនកុំពួនសំងំក្រនបានសំភួងស្រស់លើងស្រីស្រួលមិនគួរមិនគួរឡើយសំតែម្ដងមើលឲ្យប្រឡាក់វង្វាក់ខ្ញុំសូមជូតសងជូតសងដល់សូមលន់ទួអង្វរស្រងស្រីទួតែព្រនៃស្រដីថ្លាថ្លាកុំឲ្យទ្រង់ខ្ញុំក្រៀមក្រំចំបានមេត្តានាងថ្លែងឲ្យអស់សងខ្ញុំជាជនដែលមានកំហុសសូមនាងដាក់ទោសតាមតែចិត្តដាពុកអស់រែកទាំងរើកាប់ចងកាចងដៃប្រហារក៏ខ្ញុំប្រងដែរអង្វរស្រងស្រីគួរតែប្រណីស្រដីថ្លាថ្លាកុំអើជូនខ្ញុំក្រៀមក្រំចំបាញ់មេត្តានាងថ្លែងឲ្យអស់សងខ្ញុំជាជនដែលមានកំហុស